បាទជំរាបសួរបងប្អូនថ្ងៃនេះបង្ហាញមេពូជស្គួយក្រងជាពូជជើងល្មៀតសាច់លឿងរោមក្រាស់គីឡូធ្ងន់មេពូជនៅអនាគតគឺมันក្រោម2គីឡូកន្លះទេនៅពេលវាធ្លាក់ពងបាទហើយមុននឹងបងប្អូនសម្រេចចិត្តកំងឬទិញបងប្អូនអាចស្ដាប់ពីប្រវត្តិមុននឹងសិនមុនគឺខ្ញុំថែតាំងតែពីតូចមកគឺវាអត់ដែលមានជំងឺផ្ទុះផ្សេងផ្សេងទេហ្នឹងមួយទី2កម្មវិធីវ៉ាក់សាំងគឺខ្ញុំធ្វើរំលឹកបានត្រឹមត្រូវបាទទី3គឺពូជដែលពងច្រើនហើយធន់ជំងឺអញ្ចឹងមេបាពូជយើងមិនចេះតែទិញទេណាបងប្អូនដូចក្រុមនេះអីគឺសម្រាប់បងប្អូនចិញ្ចឹមលក្ខណៈគ្រួសារត្រូវការមេ10 20អីអាចយកមេក្រុមនឹងបានធានាជូនទៅលើកម្មវិធីវ៉ាក់សាំងក៏ដូចជាសុខភាពមុំខ្លាំងហើយបងប្អូនយកទៅគឺថែតែមួយរយៈទៀតគឺពងហើយមុនហ្នឹងណាបាទហើយពូជគីឡូធំជើងល្មៀតខ្ពស់បែបនេះគឺយើងមិនងាយសម្រាំងបានទេបងប្អូនណាដំបូងខ្ញុំថានឹងទុកប្រកាត់ខ្លួនឯងប៉ុន្តែបើបងប្អូនត្រូវការពូជអីគឺដែលស្អាតជើងល្មៀតបែបនេះគឺខ្ញុំអាចចែកជូនបានមកពេល។